លោកគ្រូខ្ញុំចង់រកលុយតាម Facebook និងគេដែរសូមជួយបង្កើត page រកលុយឲ្យខ្ញុំមួយផង OK បងបង្កើតជូនបានបងល្អលេខ1តែម្ដងបងពេញយោបងបងលោកគ្រូមានសេវាកម្មជូនបង្កើតជូនបងប្អូនយើងច្រើនហើយចឹងណាបង page blog បងបើចង់រកលុយទេបងគ្រូធ្វើការបកស្រាយជូនតិចណាបងធ្វើ page blog content original ណាបងកុំយក page ចាក់ like ចាក់ follow ចឹងណាបងឃើញបងប្អូនយើងក៏សួរច្រើនចង់បាន page ដែលមាន like follow ធ្វើបានបងចង់បាន 1K 2K 10K ក៏បានដែរតែវាកាត់ជាប្រយោជន៍ទៅអស់តលុយទេចឹងណាបងណាបកស្រាយជូនសិនណាបងតបនឹង chat បងពីខាង page ណាស្នើសុំលោកគ្រូមាន page original សិនបង like follow view លោកគ្រូដឹងវិធីសាស្ត្របងលោកគ្រូដឹងវិធីចឹងណាលោកគ្រូនឹងប្រាប់បង្ហាត់បង្ហាញហើយធ្វើយ៉ាងម៉េចឲ្យ page មានគេមើលច្រើនស្គាល់ច្រើនកើន like កើន follow view ហ្នឹងលោកគ្រូនឹងប្រាប់ហើយប្រាប់ឲ្យអនុវត្តផងអញ្ចឹងណាកូនសិស្សលោកគ្រូណាប្រាប់ឲ្យអនុវត្តធ្វើតាមទៅតែបើសិនជាយើងមាន page ល្អហើយយើងចង់រកលុយហើយតែយើងយើងអត់សូវធ្វើវាណាយើងចង់តែមួយឆាវមួយឆាវអញ្ចឹងវាអត់សូវកើតជាប្រយោជន៍ទេវាអស់តលុយទេហ្នឹងបញ្ជាក់សិនណាចង់រកលុយត្រូវតស៊ូព្យាយាមណាមិនមែនធ្វើថ្ងៃហ្នឹងជោគជ័យថ្ងៃហ្នឹងទេគេរកបានពិតបានចំណូលពិតលោកគ្រូសូមបញ្ជាក់សូមបកស្រាយជូនណាមិនមែនគេកុហកអីទេបងប្អូនយើងគេធ្វើបានពិតប្រាកដជួនបានតិចជួនបានច្រើនអាស្រ័យទៅលើការខិតខំប្រឹងប្រែងក្នុងការធ្វើជួនបានរយជួនដល់ពាន់អញ្ចឹងទៅហ្នឹងគឺពិតប្រាកដតែក្នុងប្រទេសណាតែសំខាន់តស៊ូព្យាយាមសិនតែនេះលោកគ្រូរៀបចំសិនឲ្យមាន page ល្អត្រឹមត្រូវស្តង់ដារទី2រៀននឹងការលេងកាន់គ្រប់គ្រងឲ្យបានត្រឹមត្រូវតាមគោលការណ៍របស់គេកុំយកវីដេអូគេមកផុសតហ្នឹងគឺហាមុនតែម្ដងណាប្រយ័ត្នខូច page លោកគ្រូខំធ្វើឲ្យមនីណារំបានមួយមួយចន្លោះ3ថ្ងៃទៅមួយសប្តាហ៍ណារំបាន page ស្តង់ដារមួយគូសម្រិតសម្រាងណាគឺចិត្តខ្ចង់នឹងការរៀបចំជូនផ្ទាល់ដៃតែម្ដងអញ្ចឹងកុំយកពីគេមកផុសអញ្ចឹងលោកគ្រូនឹងប្រាប់បង្ហាត់បង្ហាញឲ្យយើងធ្វើ original ទី3រៀននឹងការធ្វើ content មានតែការលេងកសាងផុសពេលព្រឹកមួយរសៀលមួយយប់មួយមួយថ្ងៃ3ដងទៅបើយើងមានវីដេអូច្រើន4ដងទៅរូបភាពផុសអមអមទៅហ្នឹងលោកគ្រូសង្ខេបគោលគោលអញ្ចឹងណាលេងកសាងទៅលោកគ្រូប្រឹក្សាយោបល់មើលការខុសត្រូវបន្ថែមពីខាងក្រៅជាវាមានបញ្ហាគ្រប់គោលការណ៍លោកអាចធ្វើការ set up ជូនបានបំពេញ pay out អញ្ចឹងណាកងធនាគារបានអញ្ចឹងគឺមួយសិតចាប់ជូនណាបងមានស្មារកម្មជូនបោះស្រាយជូនណាបងអរគុណ។